ះឃើញសពរបស់អ្នកដឹកនាំរឿងឲ្យព្រឹត្តិការណ៍មរកដែលបណ្ដែតអណ្ដែតនៅលើទឹកទន្លេនៅក្នុងខណ្ឌរិសីកែវសាសបរមម្នាក់ដែលគេស្គាល់ថាជាអ្នកដឹកនាំរឿងឲ្យព្រឹត្តិការណ៍មរកត្រូវបានគេប្រទះឃើញអណ្ដែតទឹកទន្លេកាលពីវេលាម៉ោង 6:20 នាទីល្ងាចថ្ងៃទី27កក្កដាស្ថិតនៅតាមបណ្ដោយដងទន្លេបាសាក់នៅក្នុងភូមិគីឡូម៉ែត្រលេខ6សង្កាត់ច្រាំងចម្រិត2ខណ្ឌរិសីកែវសាសបរមរងគ្រោះត្រូវបានគេស្គាល់ឈ្មោះថាស៊ុនច័ន្ទនូរ៉ាបាទភេទប្រុសគឺអាយុ26ឆ្នាំមានមុខរបរជាអ្នកដឹកនាំតួសម្ដែងបាទឲ្យប្រតិកម្មរកមានស្រុកកំណើតនៅភូមិឃុំជើងភ្នំស្រុកអណ្ដងវែងខេត្តឧត្តរមានជ័យបច្ចុប្បន្នស្ថិតនៅភូមិ10សង្កាត់ផ្សារថ្មី3ខណ្ឌដូនពេញបើយោងតាមប្រភពពីសាច់ញាតិជនរងគ្រោះបានដឹងថាជនរងគ្រោះមិនដឹងជាមានមូលហេតុអ្វីទេកាលពីវេលាម៉ោងប្រមាណជា11យប់ថ្ងៃទី25កក្កដាជនរងគ្រោះបានផឹកស៊ីជាមួយមិត្តភ័ក្តិផ្សេងទៀតលោកក្រោយចប់កម្មវិធីហើយស្រាប់តែជនរងគ្រោះបានជិះម៉ូតូមកឡើងលើស្ពានជ្រោយចង្វារួចក៏លោតចុះទៅក្នុងទឹកទន្លេតែម្ដងបាទទៅតែនៅវេលាម៉ោងជាង6យប់ថ្ងៃទី27កក្កដាខណៈដែលយុវជនមួយក្រុមកំពុងអង្គុយលេងនៅលើបែបាទស្រាប់តែប្រទះឃើញសាកសពអណ្ដែតនៅលើផ្ទៃទឹកទន្លេរួចក៏មានការផ្ញើផ្អើប្រាប់ដល់សមត្ថកិច្ចចុះមកស្រង់ហើយក៏ធ្វើកសោវិច័យហើយក៏ប្រកាសសពឲ្យជនរងគ្រោះបាទប្រសពសពរបស់ក្រុមគូសាប្រកាសសពទៅឲ្យក្រុមគូសាជនរងគ្រោះយកទៅធ្វើបន់តាមប្រពៃណី